អ្នកខ្លោះមើលសង្គមថាការប្រកាសជាសាធារណៈរបស់លោកកឹមសុខាបង្ហាញពីការបែកបាក់ពីលោកសំរៀងស៊ីតុលាការឃុំខ្លួនពលកកដែលអ្នកគ្រប់គ្រងគណៈបកប្រឆាំងលោកមិចហៀងនៅពន្ធនាគារព្រៃសរក្រោយពីបញ្ជូនមកពីប្រទេសថៃសកម្មជនសង្គម7អ្នកប្តឹងឧទ្ធរប្រឆាំងសាលក្រមសាលាដំបូងក្រុងភ្នំពេញបរតក្នុងសង្គមស៊ីវិលរិះគន់ថាជនជាតិចិននៅក្រុងប៉ោយប៉ែតបង្កហានិភ័យកាន់តែខ្លាំងដល់ម្ចាស់ស្រុកដោយសារតែសមត្ថកិច្ចអនុវត្តច្បាប់ធូររលុងរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពិស្ដាចលនានេះជាទីមេត្រីមេបកប្រឆាំងលោកកឹមសុខាចាប់ផ្ដើមនិយាយពីឈ្មោះរបស់លោកសំរងស៊ីឡើងវិញហើយក្រោយខកខានរយៈពេលជាង4ឆ្នាំមកនេះប៉ុន្តែសាររបស់លោកនៅពេលនេះហាក់បង្ហាញពីការប្រេះឆាគ្នាជាជាងការរក្សាសម្ព័ន្ធភាពនយោបាយរវាងអ្នកទាំងពីរចាអ្នកវិភាគនយោបាយថាការបែកបាក់គ្នារវាងលោកមេដឹកនាំបកប្រឆាំងទាំងពីរនេះនឹងហុចផលចំណេញយ៉ាងក្រាស់ក្រែលទៅឲ្យគណៈបកកាន់អំណាចគឺជាគណៈបករបស់លោកហ៊ុនសែននោះចាលោកនៅនេះនឹងបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចលនានេះជាទីមេត្រីតេតតនឹងការឆ្លងរាលដាលជំងឺ COVID-19 ចាករណីអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង 2,900 អ្នកហើយក្រោយពីមានអ្នកជំងឺ4អ្នកទៀតបានស្លាប់ក្នុងនោះ2អ្នកមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចាចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន23អ្នកមាន23អ្នកដែលជាលទ្ធផលនៃការរកឃើញដោយម៉ាស៊ីនពិសោធន៍ PCR ចាក់គិតត្រឹមព្រឹកថ្ងៃទី28ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ប្រមាណ 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 11,000 នាក់ចាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី27ខែវិច្ឆិកាម្សិលមិញនេះរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុនោះបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2ចាក់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី5ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានប្រមាណ4លាននាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជាង4លាននាក់ចលនានេះជាទីមេត្រីតេតតងទៅនឹងពលករខ្មែរដែលត្រូវចាប់បញ្ជូនខ្លួនមកពីប្រទេសថៃឯនេះវិញចាប់ពលករដែលជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិគឺលោកមិចហៀងកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរបន្ទាប់ពីអាជ្ញាធរថៃបានចាប់បញ្ជូនលោកឲ្យមកកម្ពុជាវិញតាមសំណើរបស់អាជ្ញាធររដ្ឋាភិបាលរបស់លោកហ៊ុនសែនចាំមន្ត្រីសង្គមស៊ីវិលខកចិត្តនិងរិះគន់ចំពោះកិច្ចសហការរវាងរដ្ឋាភិបាលថៃនិងកម្ពុជាដែលបន្តរំលោភសិទ្ធិមនុស្សម្ដងហើយម្ដងទៀតចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះសាលាដំបងរាជធានីភ្នំពេញបានសម្ដែងឃុំខ្លួនពលករម្នាក់ដែលគាំទ្រគណបក្សសង្គ្រោះជាតិនៅប្រទេសថៃគឺលោកមិចហៀងនៅក្នុងពន្ធនាគារព្រៃសរជាបណ្ដោះអាសន្នគ្រួសារនិងមេធាវីរបស់លោកមិចហៀងនៅពុំទាន់បានជួបលោកនៅឡើយទេបន្ទាប់ពីអាជ្ញាធរថៃចាប់បញ្ជូនអាជ្ញាធរខ្មែរតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីថ្ងៃទី21ខែវិច្ឆិកាមេធាវីការពារក្តីលោកមិចហៀងគឺលោកសំសកុងបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី28ខែវិច្ឆិកាថាតុលាការក្រុងភ្នំពេញបានចាប់ប្រកាន់គុំក្តីរបស់លោកពីបទរួមកំណត់ក្បត់និងបានបញ្ជូនលោកទៅឃុំខ្លួននៅពន្ធនាគារព្រៃសរកាលពីថ្ងៃទី22ខែវិច្ឆិកាលោកក្រុងទៅជួបគុំក្តីក្នុងពន្ធនាគារនៅថ្ងៃច័ន្ទទី29ខែវិច្ឆិកាដើម្បីពិគ្រោះយោបល់ហើយទទួលការពឹងពាក់តាមនីតិវិធីច្បាប់បងនឹងកត្តាបានតនាការសម្រាប់ឃុំខ្លួននៅពន្ធនាគារមកមួយនៅព្រៃសរដែរហើយបច្ចុប្បន្ននេះកំពុងឃុំខ្លួនជាបណ្ដោះអាសន្នព្រោះសាមីឈៀងនឹងគាត់បានដំណើរមកខាងមេធាវីហើយមេធាវីក៏បានជួបជាមួយគាត់ជាបឋមដែរលោកមិចហៀងគឺជាពលករខ្មែរធ្វើការនៅប្រទេសថៃដែលមានស្រុកកំណើតនៅខេត្តកំពង់ចាមលោកតាំងជាមុខគាំទ្រគណបក្សប្រឆាំងយ៉ាងសកម្មជាពិសេសសកម្មភាពចោះញាត់គាំទ្រយុទ្ធនាការបញ្ចោអំពើនិទានភាពរបស់គណបក្សសង្គ្រោះជាតិប្រចាំប្រទេសថៃកន្លងមកចំណែកក្នុងបណ្ដាញសង្គម Facebook វិញលោកបានមហោសាជាបន្តបន្ទាប់ដោយរិះគន់អំពើអយុត្តិធម៌ក្នុងសង្គមបញ្ហារបស់ពលករឆ្លង COVID-19 និងការបំបិទសិទ្ធិសេរីភាពរបស់ពលរដ្ឋរួមទាំងទាមទារឲ្យរដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាដល់លែងសកម្មជននយោបាយបរិស្ថាននិងសង្គមឲ្យមានសេរីភាពផងដែរក្រោយមកប៉ូលីសថៃនិងប៉ូលីសខ្មែរជាច្រើនអ្នកបានចាប់ខ្លួនលោកមិចហៀងនិងពលករពីរអ្នកផ្សេងទៀតក្នុងបន្ទប់ជួលនៅស្រុកបាងភ្លីនៅខេត្តសមុទ្រប្រការកាលពីថ្ងៃទី20ខែវិច្ឆិកាហើយបានបញ្ជូនទៅកម្ពុជាវិញតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែនកាលពីថ្ងៃទី21ខែវិច្ឆិកាក្នុងនោះពលករពីរនាក់ត្រូវបានអាជ្ញាធរខ្មែរដោះលែងវិញក៏ប៉ុន្តែលោកមិចហៀងត្រូវបានបញ្ជូនតាមរយន្តបន្តទៅអគ្គស្នងការដ្ឋាននគរបាលជាតិនៃក្រសួងមហាផ្ទៃ
វិទ្យុអាស៊ីសេរីមិនតន់អាចតទៅអ្នកនាំពាក្យកាក់ស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿននិងអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកប្លង់សផលដើម្បីបញ្ជាក់អំពីរឿងនេះបានទេនៅថ្ងៃទី28ខែវិច្ឆិកាដោយទូរស័ព្ទចូលតែពុំមានអ្នកទទួលប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាសោកស្ដាយចំពោះការចាប់បញ្ជូននិងការសម្លាប់ឃុំខ្លួនពលករគំត្រគណបកប្រឆាំងដែលមាននៅក្នុងការផ្ទុយពីរដ្ឋាភិបាលលោកចាត់ទុកកិច្ចសហការរវាងរដ្ឋាភិបាលថៃនិងកម្ពុជាដោយចាប់បញ្ជូនសកម្មជននយោបាយជាបន្តបន្ទាប់បែបនេះគឺជាសញ្ញាគម្រាមកំហែងនិងមិនឲ្យតម្លៃលើបញ្ហាសិទ្ធិមនុស្សជាពិសេសអនុសញ្ញាស្ដីពីសិទ្ធិជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិលោកបញ្ជាក់ថាអង្គការសង្គមស៊ីវិលព្រួយបារម្ភជាខ្លាំងហើយលោកទទូចឲ្យអង្គការសហប្រជាជាតិចាត់វិធានការចំពោះប្រទេសដែលមិនខ្វល់អំពីការរំលោភសិទ្ធិមនុស្សក្នុងរយៈពេលកន្លងមកនេះប្រទេសថៃហាក់បីដូចជាមិនបានគោរពឲ្យបានម៉ត់ចត់នៅខ្លឹមសារនៃអនុសញ្ញានោះទេហើយក៏មិនបានសម្ដែងអំពីកាយវិការខាងមនុស្សធម៌នៅក្នុងការទទួលខុសត្រូវសម្រាប់ជនភៀសខ្លួនដែលចេញពីប្រទេសកម្ពុជាបើសិនជាអាជ្ញាធរថៃនៅតែបន្តការចាប់ខ្លួនអញ្ចឹងតទៅទៀតខ្ញុំគិតថាប្រទេសថៃមិនមែនជាប្រទេសដែលជាសុវត្ថិភាពសម្រាប់ឲ្យអ្នកដែលភៀសខ្លួនខាងនយោបាយក៏ដូចជាខាងសង្គមនឹងតទៅទៀតទេក្រៅពីលោកមេឃៀងការពីពេលថ្មីៗនេះអញ្ញាធិបតេយ្យថៃក៏បានចាប់បញ្ជូនសកម្មជនបកប្រឆាំង3នាក់គឺលោកវឹងសំណាងលោកវឿនវាសនាហៅកញ្ញុំព្រៃឡង់និងអ្នកស្រីឡាញ់ថាវរីបញ្ជូនអញ្ញាធិបតេយ្យរដ្ឋាភិបាលលហ៊ុនសែនផងដែរតុលាការបានចាប់ប្រកាន់ពួកគេពីបទរុករកក្បត់និងបទញុះញង់ហើយឃុំខ្លួនបណ្ដោះអាសន្នក្នុងពន្ធនាគារជុំវិញការចាប់បញ្ជូនសកម្មជនបកប្រឆាំងទៅប្រទេសកម្ពុជាវិញជាបន្តបន្ទាប់នេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watchនិងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជួនភៀសខ្លួនប្រចាំប្រទេសថៃខកចិត្តនឹងថ្កោលទោសជាខ្លាំងចំពោះរដ្ឋាភិបាលថៃនិងកម្ពុជាថាកំពុងតែរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមិនអាចទទួលយកបានទេពួកគេអំពាវនាវរដ្ឋាភិបាលថៃបញ្ឈប់ការចាប់បញ្ជូនជួនភៀសខ្លួនហើយក៏ស្នើដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពស្តង់ដារសិទ្ធិមនុស្សអន្តរជាតិផងដែរខ្ញុំសនចររថាវិទ្យុអេស៊ីសរ៉ៃរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាជាទីមេត្រីចូលនៅនាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាដោយដែលលោកនៅនាងបានស្ដាប់មកហើយនេះចាមិនមែនជាសេចក្តីរាយការណ៍របស់លោកជាតិចំណានទេតែគឺជាសេចក្តីរាយការណ៍របស់លោកសនចន្ទរដ្ឋាចូលនៅនាងជាទីមេត្រីតកតងនឹងបញ្ហានយោបាយនៅកម្ពុជាចាំប្រធានបកប្រឆាំងគឺលោកកឹមសុខាចាប់ផ្ដើមនិយាយអំពីឈ្មោះរបស់លោកសំរេងស៊ីឡើងវិញហើយក្រោយដែលខកខានអស់រយៈពេល4ឆ្នាំមកនេះចាប់ប៉ុន្តែសាររបស់លោកនៅពេលនេះហាក់ដូចជាបង្ហាញពីការប្រេះឆាគ្នាចាជាជាងការដែលចងសម្ព័ន្ធនយោបាយរវាងអ្នកទាំងពីរចាអ្នកវិភាគនយោបាយថាការបែកបាក់គ្នារវាងមេដឹកនាំគណៈបកប្រឆាំងនេះគឺជាការដែលផ្ដល់ផលចំណេញយ៉ាងក្រាស់ក្រែលណាស់ទៅឲ្យគណៈបកកាន់អំណាចរបស់លោកហ៊ុនសែនចាលោកនៅនេះនៅបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតហើយនាងខ្ញុំក៏មានសម្ភារផ្ទាល់ជាមួយនឹងអ្នកវិភាគថាតើអ្នកវិភាគមើលឃើញយ៉ាងណាបន្ថែមទៀតតទៅនឹងសាររបស់លោកកឹមសុខាដែលចេញផ្សាយជាសាធារណៈនៅថ្ងៃនេះដែលជាលើកដំបូងបំផុតនៅក្នុងរយៈពេល4ឆ្នាំក្រោយពេលដែលគណៈបកសង្គ្រោះជាតិត្រូវរំលាយហើយក្រោយពេលដែលរបបក្រុងភ្នំពេញបានចាប់លោកដាក់ពន្ធនាគារតកតងទៅបត់ក្បត់ជាតិនោះចាសសូមកុំភ្លេចរងចាំតាមដានកិច្ចសម្ភាសរបស់យើងនៅពេលបន្តិចទៀតនេះចាសលោកនាងជាទីមេត្រីតកតងនៃការឆ្លងរាលដាលជំងឺ COVID-19 ចាសនៅថ្ងៃនេះគឺអ្នកស្លាប់ដោយសារជំងឺ COVID-19 នោះបានកើនឡើងដល់2900អ្នកហើយក្រោយពីមានអ្នកជំងឺ4អ្នកបានស្លាប់ក្នុងនោះ2អ្នកគឺជាអ្នកដែលមិនបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចាសចំណែកដែរករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន23អ្នកដែលជាលទ្ធផលនៃការបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាស់គិតត្រឹមថ្ងៃទី28ខែវិច្ឆិកានេះកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបប្រមាណ 120,000 អ្នកក្នុងនោះអ្នកដែលជាសះស្បើយគឺមានជាង 101,000 អ្នកចាតកតងនឹងការឆ្លងរាលដាលជំងឺ COVID-19 នេះចាយើងបានភ្ជាប់ប្រព័ន្ធ VDO Skype ទៅលោកគ្រូពេទ្យឧបវិធីចាដែលលោកជាប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជាដើម្បីឲ្យលោកបានចូលមកជជែកបន្ថែមតកតងទៅនឹង virus COVID-19 បំផ្លៃថ្មីចាសសូមជំរាបសួរលោកគ្រូពេទ្យពីចម្ងាយចាសបាទជំរាបសួរលោកស្រីសូជីវីអាស៊ីសេរីបាទដែលបានស្គាល់ខ្ញុំថ្ងៃនេះនិងសូមជំរាបសួរដល់បងប្អូនជនរួមជាតិទាំងអស់ដែលនៅក្នុងនិងក្រៅប្រទេសបាទអរគុណចាសលោកគ្រូពេទ្យចាប់ពីថ្ងៃម្សិលមិញមកហ្នឹងគឺមន្ត្រីសុខាភិបាលកម្ពុជានឹងបានចេញសារបង្ហាញពីការបារម្ភចំពោះការឆ្លងរាលដាលជំងឺ COVID-19 នេះនៅពេលដែលមានការប្រកាសរងឃើញថាមាន virus COVID-19 បំផ្លែងថ្មីជា
ប្រភេទដែលរកឃើញនៅក្នុងប្រទេសអាហ្វ្រិកហ្នឹងហើយដែលមានឈ្មោះថាអូមីក្រុងហ្នឹងគឺបង្កើនការព្រួយបារម្ភក្នុងចំណោមអ្នកសុខាភិបាលហ្នឹងថាមានការឆ្លងរាលដាលអីថ្មីបង្កើនត្រូវបង្កើនការប្រុងប្រយ័ត្នអីហ្នឹងតើរឿងនេះយ៉ាងម៉េចចាស់ចំពោះលោកគ្រូពេទ្យដែលជាអ្នកជំនាញផ្នែកសុខាភិបាលហ្នឹងតើមានការព្រួយបារម្ភយ៉ាងម៉េចតើគួរតែប្រជាពលរដ្ឋហ្នឹងបង្កើនការប្រុងប្រយ័ត្នយ៉ាងម៉េចខ្លះចាស់នៅក្នុងរឿងនេះបាទជំរាបសួរដំណឹងនេះខ្ញុំទើបតែបានដឹងពីម្សិលមិញរហូតមកដល់ថ្ងៃនេះបាទជំងឺ COVID-19 ដែលកើតដំបូងមកនេះដំបូងគេរកឃើញអ្នកប្រាជ្ញដំបូងដែលគាត់រកឃើញគឺលោកកូវីដ-19ហ្នឹងបាទក្រោយមកក៏ខាងសុខភាពអង្គការសុខភាពពិភពលោកក៏គាត់ដាក់ឈ្មោះ COVID-19 បាទ19វាកើតនៅក្នុងឆ្នាំ2019បាទកាលនេះហើយឥឡូវនេះវាមេរោគនេះវាមិនអាចជៀសផុតពីខ្លួនយើងបានទេវានៅវល់ជុំវិញខ្លួនយើងទាំងអស់គ្នាបាទនៅលើពិភពលោកនេះឥឡូវវារហូតទៅដល់ដេលតាទៅដល់អាល់ហ្វាហើយយើងដែលដឹងច្បាស់ពីមុនមកនេះវាមកពីប្រទេសឥណ្ឌាដែលចម្លងនៅជំងឺដេលតាបាទដែលធ្វើឲ្យបងប្អូនយើងតែបាត់បង់សមាជិកគ្រួសារបង្កូនគ្រួសារមួយចំនួនដែលគាត់មានវ័យចាស់ជរាហើយក៏មានជំងឺផ្សេងផ្សេងនេះក៏ដោយសារតែការវាយលុកនៃជំងឺ COVID បម្លែងថ្មី Delta ឥឡូវនេះដែលយើងគួរព្រួយបារម្ភមែនតើនេះដោយសារខាងអង្គការសុខភាពពិភពលោក WHO ហ្នឹងដែលគាត់បានប្រកាសថាមានបម្លែងថ្មីមួយទៀតមកពីអាហ្វ្រិកមិនដឹងថាប្រទេសអាហ្វ្រិកខាងត្បូងឬមួយក៏អាហ្វ្រិកជុំវិញអាហ្វ្រិកទាំងអស់ពិភពលោកហ្នឹងបាទព្រោះអាហ្វ្រិកវាមានប្រមាណប្រទេសជាប់គ្នាហ្នឹងបាទអញ្ចឹងគាត់តែយើងដឹងថាជំងឺដែលចម្លងមកថ្មីនេះវាមានឈ្មោះបម្លែងថ្មីដែលចម្លែកដែលអ្នកប្រាជ្ញគេរកឃើញគេដាក់វារិះបម្លែងថ្មីមីក្រុងបាទបើភាសាអង់គ្លេសគេហៅ micro ហ្នឹងឯងបាទបើភាសាបារាំងមីក្រុងអញ្ចឹងទេដូចខ្ញុំតែងតែលើកចឹងជំងឺ COVID 19នេះវាអត់អាចជៀសផុតពីខ្លួនយើងទេវានៅជុំវិញខ្លួនយើងនឹងវាចម្លងដោយឲ្យយើងមិនដឹងខ្លួនអញ្ចឹងគួរណាបងប្អូនបានជ្រាបហើយការពារខ្លួនបាទចេះការពារខ្លួនគឺដល់ពាក់ម៉ាស់ចេះសម្អាតអនាម័យល្អលាងដៃនឹងអាកុលឬមួយក៏សាប៊ូពេលដែលយើងចូលដំណេកឬមួយក៏យើងចូលធ្វើការកន្លែងណាមួយឲ្យកុំប្រមូលផ្ដុំគ្នាកន្លែងនេះឲ្យតែធ្វើឲ្យយើងអាចជៀសវាងនៅជំងឺដេលតាជំងឺ COVID ថ្មីមីក្រុងនេះបាទអញ្ចឹងទេជំងឺមីក្រុងនេះបើនិយាយបើសិនជាយើងចេះការពារយើងមិនអាចមានហានិភ័យខ្លាំងទេព្រោះថាឥឡូវយើងដឹងថាចំណុចខ្សោយនៃ COVID នេះគឺបងប្អូនបានដឹងខ្លះហើយអ្នកដែលធ្លាប់កើតជំងឺ COVID កន្លងទៅហើយក៏ជាវិញហើយក៏មានអង្គតិគរលើសពីវ៉ាក់សាំងដែលខ្ញុំតាមដានហើយខ្ញុំធ្លាប់ឲ្យទៅធ្វើតេស្តគេហៅធ្វើតេស្តអង្គបដិបៈនៅវីដេអូមេតិកបាទអ្នកជំងឺរបស់ខ្ញុំប្រហែលជា30-40អ្នកហ្នឹងខ្ញុំបានឲ្យគាត់ដែលមានលទ្ធភាពហ្នឹងឲ្យគាត់ទៅធ្វើតេស្តនៅវីដេអូមេតិកកាលនេះដែលធ្វើឲ្យអ្នកខ្លះមានអង្គតិគរធម្មជាតិលើសនឹងវ៉ាក់សាំងអ្នកខ្លះបានវ៉ាក់សាំងបាទហើយឃើញថា1មីលីម៉ែត្រលីត្រហ្នឹងគេថាមីលីលីត្រហ្នឹងមានប្រព័ន្ធការពារខ្លួនរហូតទៅដល់100 150ឬមួយក៏ទៅ200បាទអ្នកខ្លះមានរហូតទៅដល់400ជាងទៅ500អានេះគេហៅអង្គបដិបៈការពារខ្លួនអញ្ចឹងបើយើងដឹងចំណុចខ្សោយនៃវីរុសទាំងអស់ហ្នឹងបងប្អូនគួរណាតែប្រុងប្រយ័ត្នហើយចេះការពារខ្លួនគឺថាវីរុសវាមិនអាចធ្វើឲ្យយើងមានហានិភ័យវាយលុកយើងបានទេបាទហើយអញ្ចឹងដូចខ្ញុំតែងតែលើកឡើងអញ្ចឹងគួរណាដែលបងប្អូនយកវិធានការការពារខ្លួនឲ្យបានភ្ជាប់ជានិច្ចដើម្បីឲ្យឈ្នះនៅជំងឺ COVID នេះឥឡូវដោយសារថ្ងៃប្រមាណខែនេះដូចជាមួយខែជាងចូល2ខែនេះ
ប្រមុខរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលក៏បើកនៅសេដ្ឋកិច្ចលាយអញ្ចឹងយើងមានពរវាសនាមានពរវាសនាយើងបានរស់រានបានជួបកូនចៅហើយមានជីវភាពក្នុងគ្រួសារយើងដែលมันអាចឲ្យភ័យដោយតែបិទខ្ទប់ការពីប្រមាណខែមុននោះគ្រូពេទ្យអញ្ចឹងយើងនៅពេលដែលគ្រូពេទ្យរំលឹកឡើងពីការបើកប្រទេសឡើងវិញនេះនៅពេលដែលមានការបើកឲ្យមានចលនាសេដ្ឋកិច្ចអេឡើងវិញនេះគឺមានការជួបប្រជុំមានការធ្វើដំណើរមានការទៅកំសាន្តអីចឹងទៅហើយក៏មានការប្រកបអាជីវកម្មប្រកបមុខរបរគ្រប់ផ្នែកហ្នឹងក៏ដំណើរការឡើងវិញទាំងអស់ហើយមួយវិញទៀតហ្នឹងស្របពេលដែលកម្ពុជាប្រកាសហៅថាមានអ្នកដែលចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 ហ្នឹងទាំង2ដុសឬក៏1ដុសឬក៏3ដុសអីហ្នឹងសឹងថាពេញប្រទេសទៅហើយសឹងថា 100% ទៅហើយហើយចំពោះចំណុចនេះហើយដែលអាចថាប្រជាពលរដ្ឋមានការខ្វះចន្លោះមានការធ្វេសប្រហែសអាចឲ្យគាត់ហ្នឹងមិនបង្ការខ្លួនពីការបង្ការជំងឺ Covid-19 ដូចជាការពាក់ម៉ាស់ឲ្យបានខ្ជាប់ខ្ជួនការស្ថិតនៅឆ្ងាយពីគ្នាការដែលត្រូវតែសម្អាតលាងដៃអីឲ្យបានញឹកញាប់អីចឹងទៅតើលោកគ្រូពេទ្យមានជាការអនុសាសន៍អីយ៉ាងម៉េចសូមដើម្បីឲ្យវិជាប្រដ្ឋនឹងកុំឲ្យមានការធ្វេសប្រហែសពីព្រោះថាដោយលោកគ្រូមានប្រសាសន៍ចឹងគឺជំងឺ Covid-19 មិនទៅណាឆ្ងាយពីយើងទេហើយមានការបំផ្លាញខ្លួនថ្មីថ្មីដូចជា Omicron នៅពេលចុងក្រោយនេះជាដើមនេះចាសសូមជឿចាសបាទដោយខ្ញុំតែតែលើកចឹង COVID-19 វានៅជុំវិញខ្លួនយើងហើយវាសន្តានវាដែលចេញមករោគសញ្ញាវាដូចគ្រុនក្តាសាយដំបូងចឹងអញ្ចឹងគួរណាដែលបងប្អូនដែលមានអាការៈមិនស្រួលគួរណាបងប្អូនអាចរកគ្រូពេទ្យក្បែរផ្ទះយើងឬក៏ក្បែរខ្លួនយើងនឹងដើម្បីឲ្យគាត់ជួយឲ្យដំបូងមានដើម្បីព្យាបាលយើងបាទទី1ទី2គឺថាសំខាន់គឺខ្លួនយើងចេះការពារខ្លួនយើងដើម្បីឲ្យឈ្នះនៅជំងឺ Covid-19 នេះព្រោះថាជំងឺនេះជំងឺដ៏កាចសាហាវនេះវាមិនអាចតន់ជៀសផុតពីខ្លួនយើងគ្រប់រូបបានទេបាទវានៅលើពិភពលោកនេះវានៅវល់ជុំវិញខ្លួនយើងទាំងអស់ហ្នឹងអញ្ចឹងគួរណាបងប្អូនប្រុងប្រយ័ត្នហើយចេះការពារខ្លួនដូចជាពាក់ម៉ាស់ឲ្យបានជាប់បាទម៉ាស់ត្រូវដាក់តាមខ្លួនបាទហើយក្នុងចានេះខ្ញុំដូចជាឮពីខាងលោកអ៊ុយវិធីចាលោកអ៊ុយវិធីនៅជាមួយយើងទេចានៅពេលនេះចាគ្រូពេទ្យចាអឡូបានលើហ្នឹងបាទចាចាសូមអញ្ជើញបន្តហើយចាសសូមអញ្ជើញបន្តសូមបងប្អូនពាក់ម៉ាស់ហើយប្រប្រយ័ត្នការពារខ្លួនដូចជាវិធានការរបស់ក្រសួងសុខាភិបាលតែងតែលើកឡើងឲ្យ3កុំ3ការពារហ្នឹងបាទបងប្អូនដឹងស្រាប់ហើយ3កុំ3ការពារវាមានចាឥឡូវនេះចាយើងដូចជាដាច់ពីខាងលោកគ្រូពេទ្យអ៊ុយវិធីទៅហើយចាអ្វីដែលលោកចង់បញ្ជាក់ចុងក្រោយនេះគឺថាសូមឲ្យប្រជាពលរដ្ឋចាក៏មានការធ្វើប្រហែសចាសូមពាក់ម៉ាស់សូមរក្សាគម្លាតនិងសម្អាតដៃឲ្យបានញឹកញាប់ដើម្បីការពារជំងឺ Covid-19 បើទោះបីជាមានវីរុសមកផ្លែងថ្មីយ៉ាងណាក៏ដោយក៏ការពារខ្លួននឹងគឺត្រូវតែគត់មុតតាមវិធានការសុខាភិបាលនឹងចាចលនានេះជាទីមេត្រីចាតើដើម្បីឲ្យបងប្អូនគោរពនៅវិធានរបស់ក្រសួងសុខាភិបាលគឺថា3កុំ3ការពារហ្នឹងហើយកុំប្រមូលផ្ដុំគ្នាពេលដែលយើងជួបជុំគ្នាដែលគេបើកទូលាយអានេះយើងមិនទាន់ដឹងថាអ្នកណាដែលមានជំងឺ Covid នៅក្នុងខ្លួនហើយមកក្បែរយើងទេបាទអញ្ចឹងគួរណាដែលបងប្អូនចេះដោះស្រាយចេះការពារខ្លួនឯងអត់មានពីណាជួយខ្លួនយើងជាងខ្លួនយើងជួយខ្លួនយើងទេនេះជាយោបល់ខ្ញុំជាការអំពាវនាវរបស់ខ្ញុំទៅដល់បងប្អូនជនរួមជាតិទាំងអស់គ្នាបាទបាទហើយអីមួយទៀតបងប្អូនគូណាតែរកចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នាបាទដូសទី1ដូសទី2ហើយក៏អាចនឹងមានដូសជំរុញគេហៅដូសទី3ហ្នឹងគូណាបងប្អូនអាចនឹងចាក់វ៉ាក់សាំងឲ្យបានគ្រប់ចំនួនអ្នកដែលគ្មានអង្គតិកោអង្គបដិបៈហ្នឹងគូណាតែទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្នាបាទព្រោះវ៉ាក់សាំងវាអាចនឹងការពារខ្លួនយើងមួយរយៈ
មួយរយៈដែរនៅក្នុងរដូវកូវីដនេះបើសិនជាកូវីដនេះអ្នកប្រាជ្ញារកឃើញវាសាបលៀបអស់នៅលើពិភពលោកនេះវ៉ាក់សាំងក៏វាលែងមាននៅលើពិភពលោកនេះដែរបាទអញ្ចឹងគួរណាបងប្អូនប្រុងប្រយ័ត្នហើយចេះការពារខ្លួនហើយអ្នកដែលចាក់វ៉ាក់សាំងហើយក៏នៅតែមានជំងឺដែរអញ្ចឹងដូចខ្ញុំតែងតែលើកឡើងអញ្ចឹងគួរណាតែបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាអ្នកខ្លះចាក់ហើយក៏មានហានិភ័យអ្នកខ្លះมันបានចាក់ក៏មានហានិភ័យអញ្ចឹងទេគួរណាដែលបងប្អូនចេះប្រុងប្រយ័ត្នការពារទាំងអស់គ្នាបាទនេះមួយទៀតបើសិនជាបងប្អូនដូចខ្ញុំតែងតែលើកអញ្ចឹងបើសិនជាបងប្អូនមានប្រព័ន្ធការពារខ្លួនគេហៅអង្គបដិបកប្រព័ន្ធការពារខ្លួនធម្មជាតិពីកំណើតពីឪពុកម្ដាយមកដូចខ្ញុំអញ្ចឹងដូចខ្ញុំបើនិយាយខ្ញុំមិនដឹងកើតកូវីដប្រហែលដងហើយប៉ុន្តែខ្ញុំចេះតែព្យាបាលខ្លួនឯងរហូតដល់ខ្ញុំទៅមើលអង្គបដិបកនៅយោមេតិកខ្លួនខ្ញុំហ្នឹងដែលមានអង្គតិកលរហូតទៅដល់4500បាទ4500ក្នុង1មីលីម៉ែត្រលីត្រឈាមបាទនឹងដែលខ្ញុំបានមើលខ្លួនឯងបាទនេះគ្រាន់តែថាជាលទ្ធភាពមើលអស់7មើលរៀលទេដែលយើងមើលនៅជោគវិធិឲ្យកន្លែងហ្នឹងគឺជាកន្លែងមួយដែលក្រសួងសុខាភិបាលគេអនុញ្ញាតឲ្យជាស្តង់ដារមួយមកបច្ចេកវិទ្យាគេមកពីអាមេរិកច្បាស់លាស់បាទអញ្ចឹងនេះជាការដែលលើកឡើងជាយោបល់របស់ខ្ញុំគួរបងប្អូនដែលមានលទ្ធភាពគួរណាតែឆែកមើលនៅអង្គបដិបករបស់យើងដែរបាទអាហ្នឹងមួយទៀតយើងសង្ស័យអ្នកដែលមានកូវីដ19បើសិនជាអ្នកកដាស់ខ្លាំងអាហ្នឹងបានន័យថាគាត់មានអង្គតិកជំរុញកូវីដมันអាចឲ្យឆ្លងគាត់បានទេតែអ្នកដែលមានកដាស់ខ្សោយបាទមានកដាស់ខ្សោយដូចជាកាហែមហ្នឹងអាហ្នឹងបានន័យថាគាត់មានជំងឺកូវីដជាប់នៅក្នុងខ្លួនគាត់ហើយបើយើងទី1យើងសម្រាប់ធ្វើ rapid testអាតេសរហ័សហ្នឹងទី2យើងធ្វើ CPR បាទដើម្បីឲ្យចង់ដឹងបើធ្វើអាតេសរហ័សឃើញថាមានហើយយើងនឹងញែកគាត់យកជំរុញគាត់យកទៅធ្វើ CPR ដើម្បីឲ្យដឹងថា COVID 19គាត់វាមានដេលតាឬមួយក៏វាមានមីក្រុងបាទមីក្រុងហ្នឹងបាទចឹងសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាបាទលោកគ្រូពេទ្យចាដូច្នេះការរកតេសរកជំងឺ COVID 19គឺជារឿងសំខាន់ដើម្បីបញ្ជាក់ថាមនុស្សម្នាក់នោះដែលយើងសង្ស័យនឹងមានជំងឺ Covid 19ឬក៏អត់នោះផ្ទាល់តែឆ្លងកាត់ការធ្វើតេស្តរកមានរោគនេះសិនចាអរគុណជម្រាបលាលោកគ្រូពេទ្យដែលបានផ្ដល់ការសម្ភាសនៅយប់នេះចាជូនពរលោកសុខភាពល្អចាជម្រាបលាបាទជម្រាបលាអរគុណបាទអរគុណបងចាលោកអ្នកនាងកញ្ញាជាទីមេត្រីចារឿងរ៉ាវនយោបាយឬក៏ការបញ្ចេញសាររបស់លោកកឹមសុខាជាតកតងនឹងសម្ព័ន្ធភាពជាមួយលោកសំរងស៊ីឯនេះវិញចាមេបកប្រឆាំងគឺលោកកឹមសុខាចាប់ផ្ដើមនិយាយពីឈ្មោះរបស់លោកសំរងស៊ីឡើងវិញហើយក្រោយដែលខកខានរយៈពេលជាង4ឆ្នាំមកនេះចាប៉ុន្តែសាររបស់លោកនៅពេលនេះហាក់បង្ហាញពីការប្រេះឆាគ្នាទៅវិញជាជាងការរក្សាសម្ព័ន្ធភាពនយោបាយរវាងអ្នកទាំងពីរចាអ្នកវិភាគនយោបាយថាការបែកបាក់គ្នារវាងមេដឹកនាំគណៈបកប្រឆាំងនិងហុចផលចំណេញយ៉ាងក្រាស់ក្រែលសម្រាប់គណៈបកកាន់អំណាចរបស់លោកហ៊ុនសែនចាសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិប្រកាសជាសាធារណៈនៅរសៀលថ្ងៃទី28ខែវិច្ឆិកាថាលោកមិនជាប់ពាក់ព័ន្ធជាមួយនឹងលោកសំរាស៊ីនិងសហការីរបស់គាត់នោះទេលោកកឹមសុខាបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ថាលោកសំរាស៊ីនិងសហការីនៅតែបន្តយកឈ្មោះនឹងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពនានាដែលពុំមានការអនុញ្ញាតឬគាំទ្រពីរូបលោកលោកចាត់ប្រកាន់លោកសំរាស៊ីនិងសហការីថាបានដើរចេញពីគោលការណ៍និងស្មារតីដើមនៃការរួបរួមដោយទៅបង្កើតចលនានយោបាយនិងមុខដំណែងខ្លួនឯងជាពិសេសការត្រឡប់ទៅគាំទ្រដោយចំហឬនៅពីក្រោយការដឹកនាំរបស់គណៈបកនយោបាយចាស់គឺគណៈបកភ្លើងទៀនលោកបន្តថាទង្វើនេះសមបញ្ជាក់ឲ្យឃើញថាសំរាស៊ីនិងកឹមសុខាមិនមែនជាមនុស្សតែមួយនោះទេលោកកឹមសុខាបញ្ជាក់ទៀតថាលោកមិនពាក់ព័ន្ធនិងមិនទទួលខុសត្រូវចំពោះសកម្មភាពរបស់លោកសំរាស៊ីនិងក្រុមរបស់គាត់ឡើយលោកអំពាវនាវដល់លោកសំរាស៊ីនិងសហការីឲ្យឈប់យកឈ្មោះនិងរូបថតរបស់លោកទៅប្រើប្រាស់ភ្ជាប់ជាមួយនឹងសកម្មភាពមហិច្ឆតានយោបាយរបស់ខ្លួនតទៅទៀតព្រោះលោកថាករណីនេះធ្វើឲ្យសាធារណមតិជាតិនិងអន្តរជាតិមានការភាន់ច្រឡំ
លោកកឹមសុខាបញ្ចេញសារនយោបាយបែបនេះគឺបន្ទាប់ពីគណៈបកភ្លើងទៀនដែលបង្កើតដោយលោកសំរាសីបានធ្វើសមាជការពិធីការទី27ខែវិច្ឆិកាដោយបញ្ចូលសមាជិកជាច្រើនរូបដែលភាគច្រើនជាមន្ត្រីគណៈបកសង្គ្រោះជាតិដែលនិយមលោកសំរាសីកត្រឹមល្ងាចថ្ងៃទី28ខែវិច្ឆិកាលោកសំរាសីមិនទាន់បញ្ចេញប្រតិកម្មណាមួយឆ្លើយតបទៅនឹងសាររបស់លោកកឹមសុខានេះនៅឡើយទេក៏ប៉ុន្តែអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាមនុស្សចំណិតរបស់លោកសំរាសីគឺអ្នកស្រីមូសហួរថ្លែងប្រាប់វិសុយស៊ីស្រីថាអ្វីដែលលោកសំរាសីនឹងថ្នាក់ដឹកនាំមួយចំនួនទៀតបានធ្វើនិងកំពុងធ្វើនៅពេលនេះគឺដើម្បីជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងការស្វែងរកយុត្តិធម៌ជូនពលរដ្ឋជាតិកន្លះប្រទេសក្នុងនោះក៏រួមទាំងការជួយរកយុត្តិធម៌សម្រាប់លោកកឹមសុខាផងដែរអ្នកណាដែលគេចាប់នៅតែយកយើងចូលពន្ធនាគារហើយអូសយើងទៅតុលាការអ្នកណាដែលរងគ្រោះមិនលោកប្រធានស្ដីទីសំណាក់ស៊ីយើងទាំងអស់គ្នានឹងជាមួយលោកកឹមសុខានឹងទាំងអស់គ្នាខ្ញុំមិនជល់លោកប្រធានគាត់មានប្រសាសន៍ថាមិនទេមហាចតាយើងខ្ញុំនៃជាអ្នកនយោបាយអ្នកនយោបាយមានមហាចតាទាំងលោកប្រធានកឹមសុខាក៏មានមហាចតាដែរមហាចតារបស់យើងខ្ញុំគឺអីគឺការពៀផលប្រយោជន៍ជាតិដូច្នេះខ្ញុំអត់មានដកថយទេអ្នកស្រីមូសុខួរសង្កត់ធ្ងន់ថាគណៈបកសង្គ្រោះជាតិនៅតែជាបករួមរំដដែលដរាបណាលោកកឹមសុខាមិនទាន់ប្រកាសដាល់ចេញពីសម្ព័ន្ធភាពជាផ្លូវការអ្នកស្រីបន្ថែមថាលោកសំរាសីនឹងថ្នាក់ដឹកនាំមួយចំនួនបដិញ្ញាបន្តសកម្មភាពទាមទាររោគយុទ្ធធម៌និងលទ្ធិប្រជាធិបតេយ្យជូនពលរដ្ឋខ្មែរវិញដោយមិនរក្សាភាពស្ងៀមស្ងាត់នោះឡើយបែបដាក់លុត្រាតែយើងចាក់ចេញពីគោលការណ៍ដើមស្មារតីដើមនៃសង្គ្រោះជាតិយើងអមិនចាក់ចែងផងហើយយើងទុកជូនប្រជាពលរដ្ឋជាងពាក់កណ្ដាលនគរជាអ្នកវិនិច្ឆ័យតើតោងនៅរឿងនេះក្រុមអ្នកតាមដានស្ថានភាពនយោបាយយល់ថាសាររបស់លោកកឹមសុខាកំពុងផ្ដល់ផលចំណេញសម្រាប់គណបកកណ្ដាលអំណាចអ្នកសិក្សាផ្នែកច្បាប់និងជាអ្នកខ្លាំមើលបញ្ហានយោបាយលោកវុនចន្ទលូតថ្លែងថាលោកកឹមសុខាមានប្រសាសន៍បែបនេះបង្ហាញឲ្យឃើញពីការបែកបាក់គ្នារវាងមេដឹកនាំនយោបាយទាំងពីរហើយនេះជាអ្វីដែលគណបកកណ្ដាលអំណាចចង់បានបើការរួមរំរបស់លោកកឹមសុខានិងលោកសំរេចស៊ីបែកបាក់គ្នាតែម្ដងបានន័យថាអ្វីដែលគណៈបកប្រជាជនធ្វើគឺជារឿងដែលត្រឹមត្រូវហើយចឹងគណៈបកប្រជាជនមិនចាំបាច់ត្រូវមានការទទួលខុសត្រូវឬក៏ខ្វាយខ្វល់អំពីការទាមទាររបស់អន្តរជាតិទេដែលទាមទារឲ្យសង្គ្រោះជាតិរស់ឡើងវិញទាមទារឲ្យមានការស្ដារសិទ្ធិមនុស្សអីគឺមិនចាំបាច់ទេស្រដៀងគ្នានេះដែរអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីថ្លែងថាលោកកឹមសុខាកំពុងធ្វើនយោបាយបែបលេដោដែលមិនចំណាយអ្វីសោះសម្រាប់គណៈបកសង្គ្រោះជាតិប្រហែលជាគាត់មានយុទ្ធសាស្ត្រក្នុងការដើរចេញពីសង្គ្រោះជាតិក្នុងការទៅដំណើរការសិទ្ធិមនុស្សឡើងវិញដោយសារតែឃើញមានលើកទានដំណើរការហើយប្រហែលជាគាត់អត់អាចទ្រាំនឹងស្ថានភាពបែបហ្នឹងបានអញ្ចឹងគាត់សម្រេចចិត្តបញ្ចេញសារមួយហ្នឹងមកហើយបន្ទាប់មកទៀតបង្ហាញពីការបែកបាក់ទៅហើយមានការនុគ្រោះពីគណៈបកកណ្ដាលអំណាចហើយគាត់អាចមានសិទ្ធិសេរីភាពក្នុងការធ្វើនយោបាយវិញប៉ុន្តែខ្ញុំគិតថាវានឹងប៉ះពាល់ដល់អ្នកគ្រប់គ្រងខ្លាំងអញ្ចឹងណារីឯតំណាងគណៈបកកណ្ដាលអំណាចនៅវិញទទួលស្គាល់ថាការបាយបាក់ផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិពិតជាផ្ដល់ផលចំណេញដល់គណៈបកកណ្ដាលអំណាចប្រកបមែនអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានថ្លែងថាក្រុមរបស់លោកសំអាស៊ីនិងលោកកឹមសុខាប្រៀបបានទៅនឹងទឹកនិងប្រេងដែលមិនអាចចុះសម្រុងគ្នានោះឡើយលោកថាការបាយបាក់សម្ព័ន្ធភាពនេះនឹងផ្ដល់ផលចំណេញសម្រាប់គណៈបកប្រជាជនកម្ពុជាក៏ប៉ុន្តែលោកបញ្ជាក់ថាទោះជាលោកកឹមសុខាបែកបាក់គ្នាជាមួយលោកសំរាសីក៏ដោយក៏មិនទាន់អាចនិយាយបានថាលោកកឹមសុខានឹងមានសិទ្ធិធ្វើនយោបាយដើម្បីប្រកួតប្រជែងជាមួយនឹងគណៈបកប្រជាជនកម្ពុជានោះដែរកម្មការគាត់ជាជនជាប់ចោតដែលកំពុងស្ថិតនៅក្នុងដំណើរការនីតិវិធីរបស់តុលាការនៅឡើយបាទបើសំឡងរឿងគាត់មិនទាន់បិទចប់ដោយតុលាការទេគឺអត់មានតននិយាយដល់រឿងធ្វើនយោបាយឡើងវិញឬមួយក៏ក៏ទៅនេះទៅនោះបាននេះរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់ប្រកាសលោកកឹមសុខាពីបទក្បត់ជាតិក៏ប៉ុន្តែអរិយាពេលជាង4ឆ្នាំមកនេះអាញាធមមិនបានបង្ហាញភស្តុតាងរឹងមាំណាមួយដែលបង្ហាញពីទោសកំហុសរបស់លោកកឹមសុខានោះឡើយផ្ទុយទៅវិញសំណុំរឿងនេះត្រូវបានផ្អឹបទុកទៅតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនការអូសបន្លាយសំណុំរឿងបូករួមទាំងការដកហូតសិទ្ធិធ្វើនយោបាយពីសំណាក់តុលាការកំពូលផងនោះបានធ្វើឲ្យមេបពប្រឆាំងដែលធ្លាប់តែមានថ្មីមាត់រូបនេះរក្សាភាពស្ងៀមស្ងាត់តាក់ទងទៅនឹងការវិវត្តស្ថានភាពនយោបាយនៅកម្ពុជាសម្បីតែនៅពេលដែលមានការចាប់ខ្លួននិងចាត់ប្រកាន់សកម្មជនគណបកប្រឆាំងកន្លងមកបូករួមទាំងឃុំនៃការរំលាយគណបកនិងការរឹបអូសយកទីស្នាក់ការគណបកក៏លោកកឹមសុខាមិនបានបញ្ចេញសារណាមួយតាក់ទងទៅនឹងបញ្ហាទាំងនោះដែរគណៈសហគមន៍ជាតិនិងអន្តរជាតិនៅតែបន្តទទួលស្គាល់ថាលោកកឹមសុខាគឺជាប្រធានគណបកសង្គ្រោះជាតិនៅឡើយ
ចំពោះការបង្ហោះសាររបស់លោកកឹមសុខានៅពេលនេះវិញក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook រាប់ពាន់នាក់បានចូលទៅបញ្ចេញមតិយោបល់ដោយអ្នកខ្លះគាំទ្រការលើកឡើងរបស់លោកកឹមសុខាក៏ប៉ុន្តែក៏មានអ្នកខ្លះបញ្ចេញប្រតិកម្មមិនពេញចិត្តនោះដែរពួកគេទាមទារឲ្យលោកកឹមសុខាធ្វើសន្និសីទកាសែតឬផ្ដល់សម្ភារដល់អ្នកសារព័ត៌មានឲ្យបានច្បាស់លាស់ថាតើលោកមានចំហដូចម្ដេចចំពោះគណៈបក្សសង្គ្រោះជាតិជាពិសេសចំពោះសម្ព័ន្ធភាពនយោបាយជាមួយលោកសំរងស៊ីខ្ញុំបានមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីចាតេតតនៅរឿងនេះចាខាងអ្នកយកព័ត៌មានរបស់ Visual Z ស្រីនេះបានព្យាយាមតេតតងទៅលោកកឹមសុខាដែលជាប្រធានគណៈបក្សសង្គ្រោះជាតិដើម្បីឲ្យលោកបានមកបញ្ជាក់បន្ថែមដូចអ្វីដែលជាសេចក្តីរាយការណ៍របស់លោកមានរដ្ឋលើកឡើងអញ្ចឹងថាគួរតែលោកចេញមុខមកបាទធ្វើសន្និសីទកសែតឬក៏បង្ហាញព័ត៌មានបន្ថែមពីសាររបស់លោកដែលបាននិយាយនៅលើ Facebook នេះហើយក្រុមការងារវិទ្យុអាស៊ីសេរីនឹងក៏បានតាក់ទងទៅមេធាវីរបស់លោកកឹមសុខាដែលលោកកឹមសុខាបានផ្ដល់សិទ្ធិឲ្យនៅក្នុងការនិយាយជាមួយអ្នកសារព័ត៌មានឬនិយាយតាមបណ្ដាញផ្សព្វផ្សាយផ្សេងៗនេះក៏មិនអាចមានអ្នកណាម្នាក់អាចនឹងចូលរួមមកជជែកនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅយប់នេះបានដែរចា៎ហើយនៅក្នុងយុគនេះចាយើងមានអ្នកវិភាគនិងជាអ្នកតាមដានការអភិវឌ្ឍសង្គមគឺលោកបណ្ឌិតសេងសេរីចាលោកនឹងចូលមកជជែកបន្ថែមអំពីនៃសេចក្តីខ្លឹមសាររបស់សាររបស់លោកកឹមសុខាដែលបង្ហាញនៅលើ Facebook នៅថ្ងៃនេះចាជំរាបសួរលោកបណ្ឌិតសេងសេរីពីចម្ងាយចាជំរាបសួរបាទចាលោកបណ្ឌិតតើលោកយល់ឃើញយ៉ាងម៉េចចំពោះសាររបស់លោកកឹមសុខាដែលបានបង្ហោះនៅថ្ងៃនេះហើយពីព្រោះថាយើងឃើញមានគំនិតខ្វែងគ្នាច្រើនណាស់ចំពោះរឿងនេះនោះចាខ្ញុំដំបូងខ្ញុំគិតថាសារនេះវាមិនមែនជាសម្ដីរបស់លោកកឹមសុខាទេពួកខ្ញុំគិតថាប្រហែលជាសហការីដែលកាន់ភេកឲ្យគាត់នឹងជាអ្នកសរសេរហើយប្រឡងមកយើងឃើញថាសហការីជុំវិញគាត់ហ្នឹងហាក់ដូចជាមិនសូវជាមានវិន័យហើយចូលចិត្តសរសេរអីប្រេះផ្ដាស់ជាពិសេសហ្នឹងគឺតែងតែរិះគន់ដៃគូនៅក្នុងការតស៊ូនយោបាយរួមណាជាពិសេសរិះគន់ទៅលោកសំរងស៊ីហ្នឹងអញ្ចឹងហើយខ្ញុំសង្ស័យថាមានសហការីដេកផ្ដាស់ណាម្នាក់សរសេរជំនួសគាត់ប៉ុណ្ណាមកដល់នេះ6ម៉ោង7-7ម៉ោងហើយយើងអត់ទាន់ឃើញលោកកឹមសុខាហ្នឹងចេញបកស្រាយនៅឡើយដូច្នេះមានន័យថាសារហ្នឹងជាសារដែលសរសេរគាត់ផ្ទាល់ហ្នឹងចា៎នៅក្នុងសាររបស់លោកកឹមសុខាហ្នឹងបើយើងមើលទៅមាន2 3ចំណុចសំខាន់ចាទី1ហ្នឹងគឺលោកលើកឡើងថាមកដល់ពេលនេះលោកសង្កេតឃើញថាលោកសំរងស៊ីហ្នឹងនៅតែទៅយករូបថតដែលជាសកម្មភាពរបស់លោកហ្នឹងទៅភ្ជាប់ជាមួយនឹងសកម្មភាពរបស់លោកសំរងស៊ីដោយមិនមានការអនុញ្ញាតហើយឬក៏មិនមានការគ្រប់គ្រងពីលោកទេអាហ្នឹងទី1ចាមួយទៀតលោកថានៅពេលដែលយករូបថតអីអញ្ចឹងទៅយកទៅភ្ជាប់ជាមួយនឹងសកម្មភាពនយោបាយផ្សេងផ្សេងរបស់លោកសំរងស៊ីឬក៏ក្រុមរបស់លោកសំរងស៊ីនេះគឺជាការបង្ហាញពីការដែលមានមហិច្ឆតាអីនយោបាយអីផ្សេងទៅវិញហើយមួយវិញទៀតណាលោកបានលើកឡើងថាលោកសំរងស៊ីនឹងបានទៅភ្ជាប់ខ្លួនឬក៏អ្នកដែលនៅក្បែរក្បែរលោកសំរងស៊ីនឹងបានចេញទៅបង្កើតគណៈបកផ្សេងទៅហើយដែលមានន័យថាដូចជាបើចង់ដើរចេញពីសម្ព័ន្ធភាពរវាងលោកកឹមសុខានិងទៅវិញដូច្នេះចំពោះលោកផ្សេងសេរីវិញលោកអាចពន្យល់បានយ៉ាងម៉េចទេចំពោះសាររបស់លោកកឹមសុខានឹងចាខ្ញុំសង្កេតឃើញជារឿងនៅចម្លែកអញ្ចឹងហើយបានខ្ញុំសង្ស័យថាមែនជាសារដែលសរសេរផ្ទាល់ដៃគាត់ណាព្រោះធម្មតាយើងជាប្រធានបកហើយយើងទៅហាមមន្ត្រីជាន់ខ្ពស់តែលោកសំរងស៊ីបើយើងគិតទៅគាត់ជាប្រធានស្ដីទីមានន័យថាគាត់ដូចជាមន្ត្រីជាន់ខ្ពស់ម្នាក់របស់លោកកឹមសុខាអញ្ចឹងហ្នឹងទី1ទី2សកម្មជនឬក៏អ្នកដែលជាអ្នកគ្រប់គ្រងយកសារប្រព័ន្ធទៅប្រើហើយគាត់បែរជាហាមសកម្មជនហាមមន្ត្រីជាន់ខ្ពស់មិនឲ្យយកសារគាត់ទៅប្រើវាជារឿងចម្លែកហើយវាជារឿងដែលគួរសង្ស័យក៏ប៉ុន្តែបើសិនជារឿងហ្នឹងវាជារឿងពិតហើយសំណេរហ្នឹងវាជាសំណេរដែលសរសេរដល់គាត់ដោយផ្ទាល់ដៃខ្ញុំគិតថាលោកកឹមសុខាគួរតែលាលែងចេញពីប្រធានគណៈបកដើម្បីការពារកុំឲ្យគេយកឈ្មោះគាត់ទៅប្រើព្រោះនៅពេលដែលខ្លួនជាប្រធានគណៈបកមន្ត្រីជាន់ខ្ពស់ក្តីសកម្មជនក្តីអ្នកគ្រប់គ្រងក្តីអាចប្រើឈ្មោះមេបកបានដោយមិនចាំបាច់សុំការអនុញ្ញាតទេហើយចេតនានៅក្នុងការយកឈ្មោះទៅប្រើនឹងកុំឲ្យទៅវាយកទៅបំពានច្បាប់
ឬក៏យកទៅក្នុងចេតនាអាក្រក់ប៉ុន្តែយកទៅនៅក្នុងចេតនាដើម្បីតស៊ូនយោបាយដូច្នេះខ្ញុំមានអារម្មណ៍ថាចម្លែកមែនតើហ្នឹងរឿងទី1រឿងទី2អ្វីដែលខ្ញុំគិតថាមិនមែនជាសំណេររបស់គាត់ហ្នឹងដោយសារអីដោយសារតែឥឡូវហ្នឹងគាត់នៅក្នុងបំរាមតឡាការនៅឡើយគាត់មិនអាចតែមានសិទ្ធិនៅក្នុងការបញ្ចេញមតិផ្នែកខាងនយោបាយឬក៏ធ្វើសកម្មភាពនយោបាយទេកន្លងមកយើងឃើញហើយថាគាត់រក្សាភាពស្ងៀមស្ងាត់តាមបែបអហិង្សាដោយមិនតអីជាដើមអញ្ចឹងហើយបើគាត់សរសេររបៀបនេះមានន័យថាគាត់ចាប់ផ្ដើមសរសេរសារនយោបាយហើយវាទៅបំពេញតបំរាមតឡាការដែលដាក់កំហិតឲ្យគាត់មិនពាក់ព័ន្ធឬនយោបាយអាហ្នឹងខ្ញុំមិនដឹងថាតឡាការនឹងមានប្រកម្មបែបណាទេយើងចាំមើលទាំងអស់គ្នាអាហ្នឹងចំណុចទី2ចំណុចទី3ខ្ញុំថាពេលនេះលោកកឹមសុខាគួរតែយកពេលវេលានៅក្នុងការបដាយបដៅមន្ត្រីថ្នាក់ក្រោមរបស់ខ្លួនដើម្បីឲ្យចូលគន្លងនៃការតស៊ូកុំឲ្យវង្វេងសមរភូមិជាជាងប្រើសាររបៀបនេះព្រោះការធ្វើរបៀបនេះវាជាការធ្វើនយោបាយលេខដកវាអត់ចំណេញអីទោះបីខ្លួនមានចេតនាចង់ចេញប្រយុទ្ធឬក៏ចង់ចូលរួមប្រកួតការបោះឆ្នោតឆ្នាំ2022-2023នេះក៏ដោយក៏ប៉ុន្តែការធ្វើរបៀបនេះគឺហាក់ដូចជាបដិសេធទៅលើអ្នកគាំទ្រសមរងស៊ីនិយមដែលរួមគ្នាជាមួយនឹងលោកកឹមសុខាបង្កើតសង្គ្រោះជាតិនឹងទាំងស្រុងចឹងហើយការធ្វើរបៀបនេះវាអត់ចំណេញអីដល់លោកកឹមសុខាទាល់តែសោះអាហ្នឹងដែលខ្ញុំមើលទៅឃ្លៀឃ្លោមនៅសរសេរហ្នឹងវាមានបញ្ហាចំណុចទី4ខ្ញុំក៏គិតដែរខ្ញុំគិតថាជាជាងការសរសេរសាររបៀបនេះខ្ញុំគិតថាគាត់គួរតែយកពេលវេលាហ្នឹងដើម្បីបដាយបដៅឬក៏កែសម្រួលបដោះបដាលមន្ត្រីនយោបាយជុំវិញរបស់ខ្លួនដែលតែងតែនិយាយផ្ដេសផ្ដាសតើវង្វេងសមរភូមិនឹងឲ្យចូលនៅក្នុងសមរភូមិឡើងវិញជាពិសេសយើងឃើញហើយថាពួកក្រុមដែលនៅជុំវិញលោកកឹមសុខានឹងខ្ញុំមិនដឹងថាពួកគាត់ធ្វើនយោបាយបែបណាទេយើងឃើញថាតែងតែប្រើវិធីសាស្ត្រទូលលោកកឹមសុខាជន់ក្បាលសំរងស៊ីទៅប្រយុទ្ធជាមួយនឹងហ៊ុនសែនហើយការធ្វើរបៀបនេះខ្ញុំគិតថាមិនមែនជាយុទ្ធសាស្ត្រដែលអាចតស៊ូនៅក្នុងនយោបាយបច្ចុប្បន្នបានទេចឹងហើយខ្ញុំគិតថាលោកកឹមសុខាគួរតែយកពេលវេលាហ្នឹងធ្វើកិច្ចការងារជាពិសេសដូចយើងនិយាយឲ្យក្រស់ស្ដាប់ទៅថាជាសាច់ស្អុយនៅជុំវិញខ្លួននឹងចោលព្យាបាលជាដើម្បីបន្តដំណើរទៅមុខទៀតបានប៉ុន្តែបើសិនជាគាត់នៅទៅគាត់ថាដូចជានៅពេលដែលគាត់ចេញសាររបៀបនេះមកគឺគាត់ធ្វើនយោបាយលេខដកហើយហ្នឹងគាត់អត់ចំណេញអីទេបងចា៎ក្រុមនិតសេសេរីបើទោះជាយ៉ាងណាសាររបស់លោកកឹមសុខានេះគឺមិនបង្ហាញពីថាអូមានចំណុចដែលបែងចែកគ្នាឬក៏បែកបាក់គ្នាឬក៏ចែកសម្ព័ន្ធភាពគ្នាអីនោះដូចជាមិនទាន់បង្ហាញដល់ឡើយទេតើត្រង់នេះយ៉ាងម៉េចចាស់លោកមនិតត្រង់នាមជាអ្នកនយោបាយការចេញសាររបៀបនេះវាគ្រប់គ្រាន់ហើយសម្រាប់យើងយកមកធ្វើការសន្និដ្ឋានណាមិនចាំបាច់ឲ្យអ្នកនយោបាយនិយាយដល់ចំអូឥឡូវយើងបែកគ្នាហើយឈប់និយាយគ្នាទៅសាររបៀបនេះនឹងគឺជាសារដែលបង្ហាញថាលោកកឹមសុខាចាក់ចេញពីលោកសំរងស៊ីហើយយើងឃើញថាមានការមានមតិផ្ទុយគ្នាពីរអ្នកដែលគ្រប់គ្រងលោកកឹមសុខាឬក៏សកម្មជនជំនាញខ្លួននឹងតែងតែលើកឡើងថាសំរងស៊ីអ្នកក្បត់កឹមសុខាប៉ុន្តែខ្ញុំសង្កេតឃើញកន្លងមកឃើញថាខាងសំរងស៊ីនិយមរួមទាំងលោកសំរងស៊ីខ្លួនឯងនឹងបន្តែនិយាយអំពីនិយាយអក្រក់អំពីលោកកឹមសុខាទេនិយាយច្រើនតែឃើញមានសកម្មជននឹងវាយប្រហារគ្នាទៅវិញទៅមកអានឹងខ្ញុំឃើញមានប៉ុន្តែលោកសំរងស៊ីឬក៏មន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិនិយមសំរងស៊ីនឹងតែងតែប្រើសារលោកកឹមសុខាសំរងស៊ីតែមួយហើយតែងតែទៀមទាឲ្យមានការដោះលែងដែលថាការតស៊ូជាអត្តភាពនឹងទៀមទាឲ្យមានការដោះលែងលោកកឹមសុខាក៏ប៉ុន្តែបែរជាលោកកឹមសុខាប្រើសាររបៀបនឹងទៅវិញហើយខ្ញុំឃើញថាវាជារឿងមួយដែលចម្លែកហើយខ្ញុំមិនដឹងថាគាត់ស្ដាប់ទីប្រឹក្សាមួយណាដែលអាចឲ្យគាត់ទៅសេសាបែបនឹងចេញទៅរួចហើយព្រោះប្រហែលជាគាត់អាចអានេះជាការសន្និដ្ឋានទេប្រហែលជាគាត់អាចឃើញគណៈបកភ្លើងទៀនដែលជាអតីតដៃគូបង្កើតគណៈបកសង្គ្រោះជាតិជាមួយនឹងសិទ្ធិមនុស្សនឹងចេញទៅដំណើរការឡើងវិញហើយគាត់ប្រហែលជាអាចចង់ខ្ចីដៃគណៈបកការណំណាយនឹងដើម្បីកំចាត់គណៈបកភ្លើងទៀនមួយទៀតដោយសារអាចគាត់អាចប្រើសាររបៀបនឹងចោទថាលោកសំរងស៊ីនៅពីខាងក្រោយភ្លើងទៀនអីចឹងទៅប៉ុន្តែមកដល់ពេលនេះយើងអត់ទាន់ឃើញមានសញ្ញាណាមួយដែលលោកសំរងស៊ីនៅពីក្រោយភ្លើងទៀននេះទោះបីគាត់ជា
អតីតមេបករបស់ភ្លើងទៀនក៏ដោយប៉ុន្តែឥឡូវនេះគាត់ជាប្រធានស្ដីទីផងសង្គ្រោះជាតិយ៉ាងហើយឥឡូវនេះមេបកភ្លើងទៀននឹងក៏ជាមនុស្សដតីទៀតដែរអញ្ចឹងយើងមិនអាចទៅលៀបពណ៌ឬក៏ចោតប្រកាន់ដើម្បីខ្ចីដៃអ្នកគណៈបកកម្មាណាយទៅធ្វើរបៀបហ្នឹងទេហើយយើងឃើញថាអ្នករងគ្រោះមួយដែលត្រូវបានសង្ស័យឬក៏លៀបពណ៌ហ្នឹងគឺគណៈបកបេះដូងជាតិហ្នឹងឃើញទេត្រូវបានតុលាការត្រូវបានក្រសួងមហាផ្ទៃបដិសេធហើយមិនមែនបដិសេធក្នុងន័យដែលលោកសំរងស៊ីនៅពីក្រោយទេគឺន័យហេតុផលនៃការបដិសេធនេះគឺរឿងការបន្លំស្នាមមេដៃឬក៏ស្នាមមេដៃគ្មានគុណភាពដូច្នេះហើយអាការធ្វើនយោបាយលៀបពណ៌គ្នានៅក្នុងចំណោមអ្នកតស៊ូដូចគ្នានេះអានឹងហើយបានគេហៅថាជាអ្នកនយោបាយលេងល្បែងហ៊ុនសែនអញ្ចឹងហើយខ្ញុំក៏គិតថាអ្វីដែលខ្ញុំលើកឡើងនេះគ្រាន់តែជាផ្នែកមួយនៃការវិភាគទេក៏ប៉ុន្តែប្រហែលជាការនិយាយរបស់ខ្ញុំនឹងមិនចូលទៅជារបស់អ្នកនយោបាយនៅជុំវិញលោកកឹមសុខាទេបាទចា៎លោកមនិតសេងសេរីមែនតើទៅបើយើងមើលពីសារផ្សេងផ្សេងទាំងអ្នកដែលជាមេធាវីរបស់លោកកឹមសុខាហើយនឹងអ្នកវិភាគមួយចំនួនផងហ្នឹងគឺបានលើកឡើងថាគឺលោកកឹមសុខាគឺជាជនរងគ្រោះគាត់ហ៊ានចេញមកនិយាយនៅពេលនេះដោយសារតែគាត់រងគ្រោះនោះវាច្រើនលើកច្រើនសារមកហើយពីទង្វើរបស់លោកសំរេសីពីទង្វើរបស់ក្រុមលោកសំរេសីអីចឹងរហូតដល់ចុងក្រោយនេះទៅបង្កើតបាក់អីផ្សេងផ្សេងអាចដូចមានការសង្ស័យថាមានលោកសំរេសីនៅពីក្រោយអីចឹងទៅតើយ៉ាងម៉េចរឿងនេះទៅមុខទៀតទៅយ៉ាងម៉េចអាចលោកអាចមើលឃើញថារបត់នឹងទៅជាយ៉ាងម៉េចទេចា៎យើងនៅពេលដែលយើងនិយាយពីរឿងថាយើងជាជនរងគ្រោះយើងត្រូវសួរថាអ្នកណាដែលធ្វើឲ្យយើងរងគ្រោះហ្នឹងណាហើយខ្ញុំទទួលស្គាល់ថាការតស៊ូនយោបាយរយៈពេលវែងប្រកបជាមានការប្រទាំងប្រទើសហើយផ្លូវចិត្តហ្នឹងក៏វាទន់ខ្សោយណាប៉ះសម្ដីគ្នាបន្តិចតួចក៏មិនបានដែរឆាប់ឆេវឆាវឆាប់ខឹងអីជាដើមក៏ប៉ុន្តែយើងត្រូវឲ្យច្បាស់ថាអ្នកណាដែលធ្វើឲ្យយើងជាជនខ្លាយទៅជាជនរងគ្រោះហើយយើងទៀមទាភាពត្រឹមត្រូវរបស់យើងទៀមទាពីអ្នកណាតើយើងក៏ទៀមទាពីលោកសំរងស៊ីឬក៏មិនព្រោះលោកសំរងស៊ីក៏ជាជនរងគ្រោះដែរឬក៏ដៃគូទាំងពីរនឹងរងគ្រោះទាំងពីរបើគិតថាមួយធ្វើចលមួយធ្វើសកម្មភាពមួយមិនធ្វើសកម្មភាពដោយសារតែមិនធ្វើសកម្មភាពដោយសារគាត់នៅជាប់បម្រាមជាប់អីចឹងទៅប៉ុន្តែទៅទៅពេលហ្នឹងក៏ឆ្លៀតអាចធ្វើនេះធ្វើនោះបានក៏យើងឃើញសកម្មភាពដែរប៉ុន្តែអ្នកដែលនៅក្រៅនឹងគាត់អាចធ្វើសកម្មភាពគាត់ធ្វើចឹងទៅតែមែនធ្វើសកម្មភាពនៅខាងក្រៅដល់យកភ្ជាប់ប្រធានគណៈបកយកទៅនិយាយហ្នឹងហើយយើងស្រាប់តែទៅចោតសហការីរបស់យើងថាយើងយកឈ្មោះយើងទៅប្រើដើម្បីផលប្រយោជន៍អាហ្នឹងខ្ញុំគិតពីការយល់ច្រឡំធំអាហ្នឹងរឿងទី1រឿងទី2ខ្ញុំមើលទៅបើសិនជាពូធម្មតាឥឡូវនេះយើងឃើញថាពីមុនមកយើងឃើញថាចេញយើងនិយាយស្រួលស្ដាប់នេះខ្ញុំមិនព្យាយាមធៀបច្រើនទេខ្ញុំនិយាយស្រួលស្ដាប់ថាពីមុនយើងឃើញចេញកតុយចេញកតុយមានន័យថាឃើញក្រមនៅជុំវិញគាត់ហ្នឹងចេញវាយបហាចេញអីជំរុញឲ្យមានការបែកបាក់អីចឹងទៅឬក៏មិនគ្រប់តខាងពាក្យកឹមសុខាសំរងស៊ីហ្នឹងតែមួយហ្នឹងវាអស់សុពលភាពហើយតែខ្ញុំចាំបាននៅពេលដែលខ្ញុំវិភាគគ្រប់តទៅលើសុភាសិតកឹមសុខាសំរងស៊ីតែមួយហ្នឹងក៏មានមនុស្សមិនតិចដែរដែលវាយបហារិះគន់ខ្ញុំប៉ុន្តែខ្ញុំមិនមានបញ្ហាអីទេឬហ្នឹងប៉ុន្តែគិតថាយើងឃើញថាវាច្រើនហ្នឹងគឺក្រុមដែលនៅជុំវិញលោកកឹមសុខាហ្នឹងតែងតែមិនសូវជាគ្រប់តទៅលើកឹមសុខាសំរងស៊ីតែមួយដែលមានចិត្តច្នៃនេះយ៉ាងម៉េចយើងមិនដឹងទេក្នុងនាមជានយោបាយព្រោះយើងអត់បាននៅក្នុងក្រុមគាត់ប៉ុន្តែឥឡូវនេះយើងឃើញច្បាស់ហើយថាមានន័យថាឥឡូវហ្នឹងចេញទាំងក្បាលចេញទាំងកតុយហើយគឺប្រធានបកលោកកឹមសុខាផ្ទាល់ហ្នឹងប្រកាសនៅក្នុងការបង្ហាញអំពីសញ្ញាបែកបាក់ឬក៏សញ្ញាមួយថាកឹមសុខាសំរងស៊ីតែមនុស្សជាមួយហ្នឹងគឺវាលែងមានទៀតហើយអានេះគឺបើយើងមើលទៅឃើញមានមុំពីរមុំទី1គឺយើងឃើញថាការធ្វើរបៀបនេះគឺវាបង្ហាញថាលោកកឹមសុខាដោយប្រកាសជ័យជំនះឲ្យគណៈបកប្រជាជនអញ្ចឹងដែលគណៈបកប្រជាជនយូរហើយចង់បានឲ្យឃើញមានការបែកបាក់អញ្ចឹងលោកកឹមសុខាថ្ងៃនេះគាត់ប្រកាសជ័យជំនះនឹងឲ្យគណៈបកតែប្រជាជនហើយទី1ទី2ដំណើរនេះទៅក៏យើងឃើញថាវាអាចពួកខ្ញុំ2-3ថ្ងៃមុនក៏ខ្ញុំបាននិយាយដែរតែបើជ្រុលថាមិនត្រូវគ្នាឆ្លោះគ្នាឲ្យតាំងពីរៀបការរហូតដល់ឥឡូវហ្នឹងមិនមែនឆ្លោះគ្នាពេញនឹងតាំងពីកូនចោតគ្នាទៅវិញទៅមកអញ្ចឹងវាគួរតែបែកបាក់ទៅល្អជាងកុំឲ្យត្រីរស់ក៏រួចទន្សាយក៏រួចឬក៏ប្រាក់ក៏បងថងក៏ដាយណាអញ្ចឹងបែកគ្នាទៅហើយចូលរួមតស៊ូក្នុងផ្លូវពីរផ្សេងគ្នាទៅហើយបើសិនជាយើង
គិតថាអ្នកប្រជាធិបតេយ្យនឹងនៅចេះរួមរគ្នានឹងរួមរគ្នាពេលណាក៏រួមរគ្នាទៅជាជាងសម្រាប់ខ្ញុំឃើញថាកុំចោលសមរភូមិឆ្នាំ2022 2023ដោយសារអីយើងសង្កេតឃើញរយៈពេល4ឆ្នាំនៅពេលដែលមានអវតមានគណៈបពប្រឆាំងឬក៏អវតមានអ្នកប្រកួតប្រជែងនយោបាយដ៏ធំគឺគណៈបសុង្គ្រោះជាតិនៅក្នុងសភាវាឃើញមានបញ្ហាសង្គមច្រើនណាស់ជាពិសេសវាអត់មានអ្នកតំណាងរាស្ត្រណាដែលទៅនិយាយអំពីបញ្ហាសង្គមតបាអំពីបញ្ហាដែលកើតឡើងរឿងអយុត្តិធម៌ការរំលោភបំពាននៅក្នុងសភាអញ្ចឹងហើយអវតមានអ្នកប្រឆាំងនៅក្នុងសភានេះវាបង្កើតនៅអរិភាពសង្គមឬក៏ភាពអវិជ្ជមាននៅក្នុងសង្គមច្រើនណាស់ទាំងហើយខ្ញុំក៏លើកទឹកចិត្តថាបើជ្រុលនឹងជ្រុលបាយគ្នាហើយចូលប្រកួតទៅមិនក៏បានទីតាំងយកមកក្នុងការតស៊ូបន្តទៅទៀតដែរហើយទី1ទី2យើងមានសមាជិកសភាខ្លះនៅក្នុងសភាក្រាន់បានស្រ័យនៅក្នុងសភាកុំឲ្យគណៈបកកណ្ដាលអំណាចជិះសេះលេងដៃអាហ្នឹងសួរថាប្រយោជន៍នឹងបានប្រយោជន៍ទៅអ្នកណាវាបានប្រយោជន៍ទៅសង្គមទាំងមូលឬបានប្រយោជន៍ទៅពលរដ្ឋទាំងមូលអញ្ចឹងបើសិនជាយើងនៅអោបសង្គ្រោះជាតិនៅនឹងហើយយើងអត់ព្រមធ្វើសកម្មភាពបើធ្វើនយោបាយមិនមែនធ្វើនយោបាយគេលើកជើងពានអំណាចយកមកឲ្យយើងណាហើយក៏ខ្មោចក៏មិនដែរឲ្យអំណាចមកអ្នកនយោបាយដែលអសកម្មដែរការធ្វើនយោបាយគឺត្រូវតែធ្វើសកម្មភាពដើម្បីតស៊ូក្នុងកិច្ចការងារនយោបាយអាហ្នឹងជាកត្តាសព្វចានុម័តអាហ្នឹងបាទចាអរគុណច្រើនលោកបណ្ឌិតសេងសេរីចាដែលបានឆ្លៀតពេលផ្ដល់ការសម្ភាសន៍នៅយុគនេះចាហើយយើងនឹងតាមដានតទៅទៀតពីព្រោះកន្លងមកហ្នឹងក្រុមអ្នកវិភាគបានលើកឡើងហើយថាបើមានការបែកបាក់គ្នាចាគណៈបករវាងលោកកឹមសុខានិងលោកសំរងស៊ីនេះគឺមិនចំណេញទេអាចនឹងឲ្យបាត់បង់សម្លេងការគ្រប់គ្រងអីជាដើមចឹងទៅចាសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះហើយយើងនឹងតាមដានរឿងនេះតទៅទៀតចាជម្រាបលាបាទចាលោកនាងកញ្ញាជាទីមេត្រីចាព័ត៌មានតកតងនឹងសម្ដេចក្រមព្រះនរោត្តមរណរិទ្ធអេសវិញចាសម្ដេចក្រមព្រះនរោត្តមរណរិទ្ធបានសោយទីវង្គត់ចាមន្ត្រីជាន់ខ្ពស់គណៈបកហ្វុនសុនពេជ្រឲ្យដឹងនៅមុននេះបន្តិចថាព្រះរាជសព្ទរបស់សម្ដេចក្រមព្រះនរោត្តមរណរិទ្ធនឹងយាងមកធ្វើបុណ្យនៅកម្ពុជាចាអ្នកនាំពាក្យគណៈបកហ្វុនសុនពេជ្រលោកញៀនរ៉ាដែនបញ្ជាក់ថាគណៈបកនេះនឹងចេញសេចក្តីថ្លែងការណ៍មួយអំពីករណីនេះចាសសម្ដេចក្រមព្រះនរោត្តមរណរិទ្ធត្រូវបានសោយទីវង្គត់នៅក្នុងជន្មមាយុ77ព្រះវស្សានៅឯប្រទេសបារាំងនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2021ចាសត្រង់គឺជារាជបុត្រាច្បងរបស់ព្រះបាទនរោត្តមសីហនុនិងអ្នកមនាងផាត់កញ្ញុលសម្ដេចក្រមព្រះបានបាត់ព្រះភ័ក្រជាង3ឆ្នាំមកហើយក្រោយដែលត្រង់យាងទៅព្យាបាលព្រះរោគនៅឯប្រទេសបារាំងបន្ទាប់ពីមានគ្រោះថ្នាក់ចរាចរណ៍មួយនៅឯស្រុកព្រៃនប់ខេត្តព្រះសីហនុកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2018ចាស់ក្នុងគ្រោះថ្នាក់នោះទ្រង់បានរងរបួសធ្ងន់និងអ្នកម្នាងអូផូឡាទទួលមរណភាពនៅលោកនាយកទីមេត្រីងាកមករឿងក្តីក្តាមរបស់សកម្មជននៅតុលាការវិញម្ដងចាសសកម្មជនសង្គមចំនួន7នាក់នៃក្រុមខ្មែរថាវរៈនិងសមាជិករបស់សមាគមនិស្សិតបញ្ញវន្តខ្មែរដែលទើបតែត្រូវបានតុលាការដោះលែងនោះបានដាក់ពាក្យប្តឹងទៅឧទ្ធរចាសសូមអធិស្ឋានដើម្បីប្រឆាំងសាលក្រមញុះញង់របស់តុលាការក្រុងភ្នំពេញពួកគេកំពុងរកវិធីនៅក្នុងការដែលជួយកែលម្អស្ថានភាពនៅក្នុងពន្ធនាគារដែរចាសសង្គមស៊ីវិលថាសាលឧទ្ធរគួរតែទម្លាក់ចោលបទចោទនេះហើយខាងពន្ធនាគារក៏គួរតែបន្តយន្តការកែលម្អស្ថានភាពក្នុងពន្ធនាគារដើម្បីបញ្ជាការរិះគន់តទៅទៀតចាសសូមស្ដាប់ទៅដីរាយការណ៍របស់លោកមួងណារ៉េនអំពីរឿងនេះសកម្មជនសង្គមទាំង7នាក់នៅតែបញ្ជាក់ចំហថាពួកគាត់មិនទទួលយកសាលក្រមសាលាដំបូងរាជធានីភ្នំពេញនោះទេពួកគាត់ហៅសាលក្រមនេះថាជាការកាត់ក្តីដោយអយុត្តិធម៌សមាជិកក្រុមខ្មែរថាវរៈលោកហ៊ុនវណ្ណៈឲ្យដឹងថាសកម្មជនសង្គមទាំង7នាក់កំពុងតែរងចាំយុតិធម៌ពីការកាត់ក្តីម្ដងទៀតនៅសាលាធរភ្នំពេញលោកជឿជាក់ថានៅក្នុងករណីតុលាការហ៊ានអាកាត់ដោយឯករាជ្យទើបពួកលោកអាចទទួលបានយុតិធម៌បន្ថែមពីនេះក្រុមយុវជនសង្គមទាំង7នាក់ក៏កំពុងតែរកវិធីសុំជួបមន្ត្រីស្ថានទូតនិងតំណាងអង្គការសង្គមស៊ីវិលនានាដើម្បីរាយការណ៍អំពីការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងពន្ធនាគារផងដែរ
ការកែប្រែជាបន្តនោះគឺទីមួយបញ្ហារមាស់ដែលបញ្ហាជំងឺសើស្បែកដែលកើតមានទៅលើជនជាប់ឃុំទាំងអស់ហ្នឹងណាខ្ញុំគិតថាពលនេគាអាចមានដំណោះស្រាយមួយចំនួនដែលគាត់អាចអនុវត្តបានប៉ុន្តែក៏ថ្ងៃនេះក៏អត់បានធ្វើទេហើយទីពីរតកតងនឹងការគ្រប់គ្រងមណ្ឌលសុខភាពបានមានអំពើពុករលួយឈ្មោះទ្វាអាចនឹងប៉ះពាល់ដល់ជីវិតជនជាប់ឃុំ ចំណែកឯអ្នកការពារសិទ្ធិមនុស្សនឹងជាអនុប្រធាននៃសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមានព្រមនីអះអាងថាអាជ្ញាធរបានធ្វើខុសនឹងច្បាប់នៅក្នុងការចាប់ខ្លួនលោកដាក់ឃុំទាំងបំពានរយៈពេលជាង1ឆ្នាំមកនេះលោកបញ្ជាក់ថាសកម្មភាពរៀបចំគម្រោងធ្វើបាតកម្មរបស់លោកគឺជាសកម្មភាពស្របច្បាប់ទាំងអស់ដូច្នេះលោកមិនអាចទទួលយកសាលក្រមអយុត្តិធម៌របស់សាលាដំបូងរាជធានីភ្នំពេញបាននោះទេ ជាងនេះទៅទៀតលោកមានប្រមនីនឹងរាយការណ៍អំពីការរំលោភសិទ្ធិមនុស្សជាប្រព័ន្ធនៅក្នុងពន្ធនាគារទៅគណៈកម្មការកាកបាទក្រហមអត្តចន្ទក្រហមអន្តរជាតិដែលជាស្ថាប័នធ្វើការឃ្លាំមើលពន្ធនាគារនៅកម្ពុជាពិសរឬហៅកថាមមួយជាងមួយឆ្នាំនេះអតីតសកម្មជនជាប់ឃុំរូបនេះក៏ជួបបញ្ហាដូចជាអ្នកជាប់ឃុំផ្សេងទៀតដែរដូចជាករណីមន្ត្រីពន្ធនាគារបង្កការលំបាកដើម្បីបង្កើនឲ្យមានអំពើពុករលួយរងការមើលងាយប្រមាថឬអើងនឹងការកេងប្រ
ាសិទ្ធិមនុស្សជាតិអន្តរជាតិនៅក្នុងនឹងមួយដើម្បីខ្លងមើលដើម្បីវាចម្លៃហើយយើងធ្វើការរួមគ្នាទៅផ្ដល់អនុសាសន៍អញ្ចឹងពាក់ព័ន្ធនឹងករណីសកម្មជនទាមទារឲ្យកែលម្អស្ថានភាពនៅក្នុងពន្ធនាគារនេះវិទ្យុអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់ពីអគ្គនាយករងនិងជាអ្នកណែនាំពីអគ្គនាយកដ្ឋានពន្ធនាគារលោកណុតសាវណ្ណាបាននៅឡើយទេនៅថ្ងៃទី28ខែវិច្ឆិកាក៏ប៉ុន្តែកាលពីថ្ងៃទី16ខែវិច្ឆិកាលោកណុតសាវណ្ណាធ្លាប់ចេញសេចក្តីថ្លែងការណ៍ច្រានចោលនិងហៅការចោទនោះថាជាចេតនានយោបាយសម្រាប់នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតឯណោះវិញលោកយល់ថាអគ្គនាយកដ្ឋានពន្ធនាគារគួរតែស្រាវជ្រាវរកមន្ត្រីខិលខូចហើយចាប់ផ្ដើមកែលម្អស្ថានភាពនៅក្នុងពន្ធនាគារឡើងវិញដើម្បីកុំឲ្យមានរឿងអាស្រូវនិងរងការរិះគន់ជាបន្តទៅទៀតគួរតែពិនិត្យថាបើសិនជាមានបញ្ហាកើតឡើងអញ្ចឹងគួរតែធ្វើការកែប្រែដើម្បីកុំឲ្យកើតបន្តទៅទៀតពីព្រោះទោះបីបុគ្គលមួយចំនួនដែលគាត់ប្រព្រឹត្តក៏ដោយប៉ុន្តែនៅពេលដែលប៉ះពាល់គឺស្ថាប័នទាំងមូលមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះក៏ជំរុញឲ្យសាលាធរពន្យាការផ្ដាល់យុតិធធនិងទម្លាក់ចោលបទចោតលើសកម្មជនសង្គមទាំង7នាក់ព្រោះសកម្មភាពរបស់ពួកគាត់កន្លងមកគឺជាការបញ្ចេញសិទ្ធិសេរីភាពស្របតាមច្បាប់សុទ្ធសាធនគរបាលនិងតុលាការក្រុងភ្នំពេញបានចាប់យុវជនសង្គម7នាក់គឺលោកហ៊ុនវណ្ណៈស្ត្រីឈឿនដារាវីលោកថាឡាវីកញ្ញាអេងម៉ាឡៃហៅសូមេតាលោកមានព្រមនីលោកមួងសុភ័ក្រនឹងអតីតប្រសងកើតសារាយដាក់ពន្ធនាគារកាលពីខែសីហានិងខែកញ្ញាឆ្នាំ2020ដោយចោទប្រកាន់ពួកគាត់ពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងសកម្មភាពនិងគម្រោងរៀបចំធ្វើបាតកម្មដែលតវ៉ាទាមទារឲ្យតុលាការដោះលែងប្រធានសហភាពសហជីពកម្ពុជាលោករងឈុនក្រោយមកក្រុមសិទ្ធិមនុស្សជាតិនិងអន្តរជាតិជាពិសេសទីភ្នាក់ងារអង្គការសហប្រជាជាតិបានប្រកាសថ្កោលទោសការចាប់ខ្លួននេះនឹងទៀមទីឲ្យរដ្ឋាភិបាលត្រូវតែដោះលែងអ្នកទាំងនោះវិញជាបន្ទាន់នៅដើមខែវិច្ឆិកានេះសាលាដំបូងនៃធានីភ្នំពេញបានដោះលែងសកម្មជនទាំង7នាក់ឲ្យមានសេរីភាពវិញហើយក៏ប៉ុន្តែតុលាការបានដាក់លក្ខខណ្ឌជាច្រើនទៀតឲ្យពួកគាត់អនុវត្តនៅក្នុងអំឡុងពេលព្យុះទោស2ឆ្នាំសាកល្បងដូចជាការបង្ហាញខ្លួនពេលមានដីកាកោះហៅត្រូវសុំអនុញ្ញាតរាល់ការធ្វើដំណើរចេញទៅក្រៅប្រទេសការផ្លាស់ប្ដូរទីលំនៅឬសកម្មភាពមួយចំនួនដែលទាំងនេះបងក៏ជាការលំបាកច្រើនដល់ពួកគាត់ខ្ញុំបាទមុងណារ៉េត With you as is right ប្រធានាទី Washington ចាលូននាងជាទីមេត្រីចារឿងដាច់ដែលឡាយមួយទៀតចាប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលព្រួយបារម្ភអំពីជនជាតិចិនដែលបង្កហានិភ័យកាន់តែខ្លាំងទៅដល់ពលរដ្ឋម្ចាស់ស្រុកដោយសារតែអាជ្ញាធរអនុវត្តច្បាប់ធូររលុងចាប្រតិកម្មនេះគឺធ្វើឡើងក្រោយពេលដែលជនជាតិចិនបង្កចំនួនជាមួយជនជាតិថៃបណ្ដាលឲ្យមានករណីផ្ទុះអាវុធលើផាងផឹកស៊ីមួយកន្លែងនៅក្រុងប៉ោយប៉ែតកាលពីពេលថ្មីៗនេះហើយអាជ្ញាធរមិនបានចាប់ជនជាតិបរទេសទាំងនោះទេតែបែរជាចាប់ពលរដ្ឋខ្មែរ11នាក់ទៅវិញចាលោកនាយនេះបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកដែលនឹងចាប់ផ្ដើមពីម៉ោង5កន្លះដល់ម៉ោង6កន្លះ
ចារលោកនាងកញ្ញាជាទីមេត្រីចាដំណើរគ្នានឹងការផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube នេះចារលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុ RZ សេរីចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីឬ SW ចាតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនាងជាទីមេត្រីចាលោកនាងដែលកំពុងតាមដានការផ្សាយរបស់វិទ្យុ RZ សេរីចាប់ផ្សាយចេញប្រធានី Washington ទាំងអស់ជាទីមេត្រីចាការផ្សាយរបស់យើងនៅយប់នេះចាចាប់ត្រឹមតែប៉ុណ្ណេះចានេះខ្ញុំសុកជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុ RZ សេរីចាសូមជូនពរដល់លោកនាងកញ្ញាទាំងអស់ចាឲ្យជួបប្រកបតែនឹងសេចក្តីសុខចាចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចាសម្រាប់ពេលនេះចានេះខ្ញុំសូមអរគុណនិងសូមជម្រាបលា